วิธีធ្វើដីដាំដំណាំនៅក្នុងគ្រានហៅនៅប្រទេសស្អែលជំហានដំបូងគឺគេត្រូវវាយកាកសំណល់លើនឹងសាសើឲ្យវាមាត់ដើម្បីវាឆាប់រលួយរួចក៏គេភ្ជួរនៅទីនេះគេអត់ផាទេគឺគេផាថ្មិញកលអូស5អូសទៅវិញទៅមកចំនួន2ទៅ3ដងរួចក៏គេបាចលមុខមាន់នៅទីនេះគេបូតទៅជាក្របហើយខ្ញុំមិនដឹងថាមូលហេតុអីនៅទីនេះគេអត់ផាជីកពោះទេក៏ឬមួយមកពីវាថ្លៃពេកក៏ឬវាចំណាយច្រើនពេកទេបន្ទាប់ពីបាចលមុខមាន់រួចក៏គេវាយដីឲ្យស្មើឲ្យស្អាតរួចក៏គេដាំយួរតែម្ដងខ្ញុំមិនដឹងថាមូលហេតុអីបានជានៅទីនេះគេអត់ຕົករយៈពេល1សប្តាហ៍ទៅ2សប្តាហ៍ដូចនៅប្រទេសយើងទេគេវាយឲ្យភ្លាមដាំភ្លាមតែម្ដងឬមួយដែលຕົកចោលទៅវាខាតពេលឬយ៉ាងណាខ្ញុំមិនដឹងទេហើយនៅទីនេះគឺគេផើជីដែលត្រប់បានគឺលមុខមាន់តែម្ដងហើយគេផើជីគីមីខ្លាំងណាស់នៅនេះជីគីមីដែលគេផើគឺគេផើប្រភេទជីទឹកគេផើប្រភេទជីក្របនៅប្រទេសយើងទេហើយនៅទីនេះគឺគេផើថ្នាំខ្លាំង